ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីវិធីធ្វើឡុកឡាក់សាច់គោចាឥឡូវនេះបងប្អូនមកមើលពីវិធីធ្វើនឹងគ្រឿងផ្សំរបស់ខ្ញុំមានដូចជាសាច់គោម្សៅស៊ុបម្សៅឆាស្ករសអំបិលម្រេចម៉ដ្ឋប្រេងខ្យងខ្ទឹមសចិញ្ច្រាំ ចាចំពោះបន្លែខ្ញុំមានដូចជាសាឡាត់ស្រួយក្រូចឆ្មាខ្ទឹមបារាំងនិងប៉េងប៉ោះចាឥឡូវនេះបងប្អូនមកមើលពីវិធីធ្វើរបស់ខ្ញុំមុនដំបូងខ្ញុំហាន់សាច់គោចាចំពោះសាច់គោផងដែរគឺខ្ញុំហាន់វាជាបន្ទះស្ដើងៗ ចាចំពោះសាឡាត់ផងដែរគឺខ្ញុំប្រើសាឡាត់ស្រួយពីព្រោះអីវាមានរសជាតិឆ្ងាញ់ជាងសាឡាត់យើងធម្មតាបងប្អូនចាឥឡូវនេះបន្លែរបស់ខ្ញុំបានរៀបដាក់ចានរួចរាល់ហើយខ្ញុំទុកវាមួយឡែកសិនចាឥឡូវនេះខ្ញុំមកលាយគ្រឿងសម្រាប់ធ្វើឡុកឡាក់សាច់គោវិញម្ដង เอาจะมาใส่ชาโจตะขนมโกนจานมวยเปรงจองมาใส่ซุปสกอร์ซอตักสะอาด ចាំខ្ញុំច្របល់គ្រឿងទាំងអស់នេះឲ្យរលាយចូលគ្នាសព្វបានល្អចាឥឡូវនេះគ្រឿងរបស់ខ្ញុំបានចូលសព្វជាមួយនឹងគ្នាបានល្អហើយខ្ញុំទុកវាមួយឡែកសិនចាបន្តមកទៀតខ្ញុំចាប់ផ្ដើមបើកភ្លើងដាក់ខ្ទះឲ្យក្ដៅចាបន្តពីខ្ទះក្ដៅហើយខ្ញុំចាក់ប្រេងចូល បន្ទាប់មកទៀតខ្ញុំចាក់ខ្ទឹមសចិញ្ច្រាំចូលខ្ញុំបំពងវាឲ្យឡើងឈ្ងុយនិងមានពណ៌ក្រហមល្អចាឥឡូវនេះខ្ទឹមរបស់ខ្ញុំបានក្រហមល្អហើយខ្ញុំចាក់សាច់គោចូល បន្តមកទៀតខ្ញុំចាក់គ្រឿងដែលបានលាយអំបាញ់មិញចូលចាក់ខ្ញុំឆាវាឲ្យគ្រឿងចូលជាមួយនឹងសាច់គោបានល្អ ឥឡូវនេះលោកឡាសាច់គោរបស់ខ្ញុំបានឆ្អិនហើយខ្ញុំដុំវាដាក់ចានចំពោះលោកឡាសាច់គោនេះផងដែរគឺខ្ញុំឆាវាមិនឲ្យឆ្អិនពេកទេបងប្អូន
chai lần này khi mà thơ tặng mà rạch vinh mà đóng ba miền ẩm bá tâm so trên trăm mà rạch mát có xó bị chênh bằng tay cổ chma cha rùa chì ca sạch mông bồn cha nằm bên này mục mà hộp mùi mục đại minh chung tha lúc lạ sạch cố bạn chỉ ăn rùi đùa là hào ý ơ con xâm rạp ca tạm đàn tù xin à rập bộ bông phổn chăm chúc nền ở video cao tiết.